ការដឹកជញ្ជូនសពាវុធធនធ្ងន់ចូលទៅក្នុងទឹកដីអ៊ុយក្រែនពីសំណាក់កងទ័ពរុស្ស៊ីសពាវុធធនធ្ងន់ទាំងអស់នេះត្រូវកងទ័ពរុស្ស៊ីដឹកជញ្ជូនទៅកាន់តំបន់សមរភូមិសំខាន់ៗនៅក្នុងប្រទេសអ៊ុយក្រែនមានដូចជាទីក្រុងគៀវកំពង់ផែនៅតំបន់ម៉ារីអាពូលដុនបាសនិងតំបន់ខឺសិនដែលជាតំបន់សេដ្ឋកិច្ចសំខាន់ៗរបស់ប្រទេសអ៊ុយក្រែនក៏ប៉ុន្តែខ្សែកងវល់របស់កងទ័ពរុស្ស៊ីមួយចំនួនត្រូវបានកងទ័ពអ៊ុយក្រែនពួនស្ទាក់បាញ់និងបានវាយកំទេចជាបន្តបន្ទាប់មុនទៅដល់សមរភូមិក្នុងទឹកដីអ៊ុយក្រែននេះគឺជាលទ្ធផលនៃការពួនស្ទាក់បាញ់កំទេចសពាវុធរបស់កងទ័ពរុស្ស៊ីដោយកងទ័ពអ៊ុយក្រែនមុនបានទៅដល់សមរភូមិប្រយុទ្ធសពាវុធធុនធ្ងន់មួយចំនួនធំត្រូវបានបាញ់កំទេចនៅតាមផ្លូវហើយកងទ័ពរុស្ស៊ីក្នុងមួយថ្ងៃមិនក្រោម100នាក់ទេដែលត្រូវបានបាញ់សម្លាប់